ចាសសូមបន្តមកកាន់វគ្គព័ត៌មានសេដ្ឋកិច្ចព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះនិយាយអំពីមុខរបរដេកាបូបនៅតាមដងផ្លូវដែលចំណាយដើមទុនតិចទេប៉ុន្តែទទួលបានចំណូលដែលជាប្រាក់កម្រៃចូលមកវិញនឹងបានច្រើនគួរសមដែរសូមលោកអ្នកនាងទៅទស្សនាសេចក្តីរាយការណ៍មួយនេះយុវជនកូនហេងដែលជាអ្នកប្រកបរបរដេកាបូបជួសជុលកាបូបរយៈពេល5ឆ្នាំមកហើយបានប្រាប់ណៃធីវីថាបច្ចុប្បន្នយុវជនរូបនេះសង្កេតឃើញថាប្រជាពលរដ្ឋទាំងក្មេងទាំងចាស់ហាក់ចាប់អារម្មណ៍លើមុខរបរដេកាបូបនេះច្រើនត្បិតចំនួនដែលរកបានពីមុខរបរមួយនេះរកចំនួនបានច្រើនដែលក្នុងមួយថ្ងៃអាចរកបានពី80,000ទៅ100,000រៀលក្នុងមួយថ្ងៃវាមានខុសគ្នាបងទៅដល់កន្លែងថ្មីនិងកន្លែងចាស់បាទតាមពីមុនយើងរកចំនួនបានក្នុងមួយថ្ងៃប្រហែលដែរជាបើនៅកន្លែងចាស់វាដាច់ចឹងទៅអាចបាន100,000អីចឹងទៅបាទ4-10,000អីចឹងទៅបាទកន្លែងថ្មីវាតិចតួច5-6,000អី7-8,000អីបាទបើពីមុនទៅថ្ងៃដល់ទៅការសន្តិសុខអាចចូលក្បោក្បោនេះក្តារនេះក៏មិនដែរបាទបើនៅតែរកបាននៅតែនេះចឹងចេះថានៅដេនៅនេះចឹងទៅធ្វើតដាលចឹងទៅបាទយុវជនមួយរូបទៀតដែលដេកាបូបនិងជួសជុលកាបូបម្ដុំសាលាបាក់ទូកបានប្រាប់ដូចគ្នាដែរថាមុខរបរដេកាបូបដាក់រូតកាបូបគឺជាមុខរបរមួយដែលបច្ចុប្បន្នរកចំណូលបានច្រើនគួរសមដោយក្នុងមួយថ្ងៃមួយថ្ងៃមានអតិថិជននិងពលរដ្ឋមកដាក់រូតកាបូបកាតាបមិនក្រោមពី10ទៅ20នាក់នោះទេជាងដេកាបូបរូបនេះបន្តថាមុខរបរមួយនេះមិនគិតរដូវប្រាំងរដូវវស្សានោះទេគឺរកបានគ្រប់រដូវកថាល្អវាអត់ហត់បងឲ្យបានទៅស្រួលរលួយបាទវាអត់ស្រួលហត់ចំណូលមិនដែរក្នុងមួយថ្ងៃមួយថ្ងៃយើងបានប្រហែលដែរពីការតាមថ្ងៃបងថ្ងៃខ្លះបាន20យ៉ាងកាល20ជាងយ៉ាងកាល10ជាង100,000ជាង100,000ជាង20,000ជាងបាទបាទជាប៉ុនមុខបងជួបបងយើងរើសរដូវកាលបន្តអត់យើងរដូវណាក៏យើងរកបានដល់រដូវកាលបាទរដូវណាក៏រកបានបងតែគាត់ថាពេលភ្លៀងទៅវាប្រហែលបន្តិចអត់មានអ្នកមកសារភ្លៀងអត់មានកន្លែងជ្រកគូបញ្ជាក់ថាមុខរបរដេកាបូបដាក់រូតកាបូបគឺជាមុខរបរដ៏ពេញនិយមមួយសម្រាប់ប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញដែលគេសង្កេតឃើញថាអ្នកប្រកបរបរនេះមិនត្រូវការទីតាំងធំទូលាយឬដើមទុនច្រើននោះទេប្រជាពលរដ្ឋដែលរកស៊ីមុខរបរនេះតែងតែជួលសម្យ៉ាបឬមុខផ្ទះប្រជាពលរដ្ឋដទៃទៀតដើម្បីធ្វើជាទីតាំងប្រកបមុខរបររស៊ីដែលតម្លៃទទួលបានក្នុងការដាក់រូតកាបូបឬក៏ដាក់កាតាបមួយតម្លៃ10,000ទៅ20,000រៀល